បាទសូមអនុញ្ញាតនិងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលនេះខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថារដ្ឋបាលស្រុកសំរោងខេត្តតាកែវបង្ហាញបញ្ជីរាយនាមអ្នកពាក់ព័ន្ធជាមួយអន្តិតកក្កដាសុភ័ណ្ឌអ្នកដែលមានឈ្មោះសូមប្រញាប់ធ្វើតេស្តរក COVID-19 ជាបន្ទាន់ បាទមុនចូលទស្សនាតាមដាននូវព័ត៌មានសូមកុំភ្លេចជួយ like បាទ Subscribe និង Share ដើម្បីទទួលបាននូវព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទដូចបងប្អូនបានជ្រាបហើយថាអំពីដំណឹងនៃការឆ្លង COVID-19 របស់អន្តិតកក្កដាសុភ័ណ្ឌដែលបានឆ្លង COVID-19 កាលពីថ្ងៃទី12ខែមីនាឆ្នាំ2021នេះអន្តិតសុភ័ណ្ឌបានធ្វើឲ្យអ្នកកំដរខាងកូនកំលោះថែមទៀតផង បន្ទាប់ពីថ្ងៃមកនោះមកស្រាប់តែអន្តិតសុភ័ណ្ឌបានប្រកាសថាខ្លួនផ្ទុកនៅ COVID-19 ជាក់ស្ដែងនៅព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2021នេះអាជ្ញាធរខេត្តរួមនឹងក្រុមការងារព្រមជាមួយក្រុមគ្រូពេទ្យបានចុះទៅយកសំណាក់នៅផ្ទះការនោះផ្ទាល់តែម្ដង ប្រធានមន្ទីរសុខាភិបាលខេត្តតាកែវបញ្ជាក់ថារកឃើញអ្នកជាប់ពាក់ព័ន្ធផ្ទាល់និងប្រយោលជាមួយអន្តិតកក្កដាសុភ័ណ្ឌប្រមាណជា355នាក់ដែលមានអ្នកជាប់ពាក់ព័ន្ធផ្ទាល់បច្ចុប្បន្នអ្នកជាប់ពាក់ព័ន្ធទាំងនោះត្រូវបានក្រុមគ្រូពេទ្យចុះយកសំណាក់និងដាក់ឲ្យនៅដាច់ដោយឡែកជាក់ស្ដែងនៅមុននេះបន្តិចបើយោងតាម page ផ្លូវការរបស់ទូរទស្សន៍ជាតិកម្ពុជា TVK បានបង្ហោះសារថារដ្ឋបាលស្រុកសំរោងខេត្តតាកែវបង្ហាញបញ្ជីរាយនាមអ្នកជាប់ពាក់ព័ន្ធជាមួយបុគ្គលវិជ្ជមាន COVID-19 25នាក់និងប៉ះពាល់ប្រយោលចំនួន355នាក់ទៀតក្នុងពិធីមង្គលការថ្ងៃទី12ខែមីនា ឆ្នាំ2021នៅភូមិក្រាំងលាវឃុំវៀងស្រុកសំរោងខេត្តតាកែវបាយឥឡូវនេះអន្តិតកក្កដាសុភ័ណ្ឌបាទអ្នកដែលប៉ះពាល់និងប្រយោលសូមបាទធ្វើធ្វើតេស្តរកមេរោគបាទ COVID-19 ជាបន្ទាន់បាទបាទសូមអរគុណនិងសូមជម្រាបលា។